មនុស្សជាច្រើនបានសម្ដាប់សំឡេងដ៏ក្រអួនក្រអៅនៃការអាហ្សានឬអំពាវនាវមនុស្សមកថ្វាយបង្គំសាឡាតនៅវិហារអ៊ីស្លាមដ៏បរិសុទ្ធអាល់ហារ៉មនៅទីក្រុងមក្កានៃព្រះរាជាណាចក្ររ៉ាប៊ីសាអូឌីតរបស់ឈីអាលីអាហ្មាត់អាលីមូឡាប៉ុន្តែមានមនុស្សភៀតតិចណាស់មិនបានស្គាល់អំពីជីវប្រវត្តិរបស់លោកនោះឡើយថ្ងៃនេះអង្គភាពសារព័ត៌មានអ៊ីស្លាមកម្ពុជាហៅកាត់ថា IIC នឹងលើកយកនៅជីវប្រវត្តិសិក្សារបស់ឈីអាលីអាហ្មាត់អាលីមូឡាមកចែករំលែកតាមការស្រាវជ្រាវដើម្បីទុកជាការយល់ដឹងបន្ថែមទៅដល់សាសនិកអ៊ីស្លាមដែលមិនទាន់ស្គាល់លោកនោះឈីអាលីអាហ្មាត់អាលីមូឡាជាអ្នកអាហ្សានឬអ្នកអំពាវនាវមនុស្សមកថ្វាយបង្គំសាឡាតនៅវិហារអ៊ីស្លាមដ៏បរិសុទ្ធអាល់ហារ៉មនៅទីក្រុងមក្កានៃព្រះរាជាណាចក្ររ៉ាប៊ីសាអូឌីតដល់ល្បីល្បាញម្នាក់លោកកើតនៅទីក្រុងមក្កាក្នុងឆ្នាំ 1543ស្ថិតនៅក្នុងគ្រួសារដែលមានសមាជិកភាគច្រើនជាអ្នកអាហ្សាន នៅក្នុង Masjid Al-Haram នោះផងដែរដោយសារតែសមាជិកគ្រួសាររបស់លោកជាអ្នកអាហ្សាននិងមានទេពកោសលផ្នែកការអាហ្សាននេះនោះ Sheikh Ali Ahmad Ali Mullah ត្រូវបានព្រះមហាក្សត្រនៃព្រះរាជាណាចក្ររ៉ាប៊ីសាអូឌីតបានចេញព្រះរាជក្រឹត្យតែងតាំងលោកចូលរួមក្នុងការងារជាផ្លូវការជាអ្នកអាហ្សាននៅក្នុងឆ្នាំ 1975រហូតមកដល់បច្ចុប្បន្ននេះ ពលគឺមានរយៈពេលជាង 40 ឆ្នាំណាស់មកហើយបន្ទាប់ពីបងប្អូនជីដូនមួយរបស់លោកបានស្លាប់គឺ Sheikh Abdul Malik Al Mullah ក្រោយការស្លាប់របស់បងប្អូនជីដូនមួយរបស់លោក Sheikh Ali Ahmad Ali Mullah ទទួលតំណែងជាអ្នកគ្រប់គ្រងអ្នកអាហ្សាននៅក្នុង Masjid Al Haram នេះតែម្ដងហើយលោកត្រូវបានគេចាត់ទុកថាជាអ្នកអាហ្សានដ៏ល្បីល្បាញបំផុតនៅក្នុង Masjid Al Haram នាពេលបច្ចុប្បន្នដែលមានសំនៀងពីរោះរណ្ដំនិងល្បីល្បាញនៅជុំវិញពិភពលោក ខណៈដែលអ្នកខ្លះបានដាក់រហស្សនាមរបស់លោកថាពីលាលអាល់ហារ៉មដោយឡែកចំពោះជីវប្រវត្តិនៃការសិក្សារបស់ឈីអាលីអាហ្មាត់អាលីមូឡាវិញដើមឡើយលោកបានសិក្សានៅក្នុង Masjid Al-Haram នៅក្នុង Halaqah របស់អាស៊ូរបន្ទាប់មក លោកបានសិក្សានៅសាលាបឋមសិក្សា Ar-Rahmaniyah នៅក្នុង តំបន់ Al-Mash'ah បន្ទាប់មក លោកបានផ្លាស់ទៅតំបន់ Al-Mash'ah បន្ទាប់មកទៀត លោកបានផ្លាស់ទៅតំបន់ Al-Haraj ហើយបន្តមកទៀត លោកក៏បានផ្លាស់ទៅតំបន់ Al-Qarar លោកបានសិក្សាថ្នាក់ទី 4 និងថ្នាក់ទី 5 នៅក្នុងទីក្រុង Jeddah ក្រោយមក Sheikh Ali Ahmad Ali Mullah បានចូលរៀននៅក្នុងវិទ្យាស្ថានអប់រំសិល្បៈ ហើយទទួលបានសញ្ញាបត្រថ្នាក់អនុបណ្ឌិតផ្នែកអប់រំសិល្បៈនេះផងដែរ Sheikh Ali Ahmad Ali Mullah បានធ្វើការហ្វឹកហាត់ផ្នែកអាហ្សានតាំងពីលោកមានអាយុ 13 ឆ្នាំមកម្លេះ ខណៈដែលលោកធ្លាប់ប្រាប់អំពីរឿងរ៉ាវនៃការចូលរួមជាផ្លូវការរបស់លោកក្នុងនាមជាអ្នកអាហ្សានឬអ្នកអំពាវនាវមនុស្សមកថ្វាយបង្គំនោះនៅក្នុង Masjid Al-Haram ថាដំណឹងដែលអស្ចារ្យបំផុតដែលខ្ញុំបានឮនៅក្នុងជីវិតរបស់ខ្ញុំនោះគឺនៅពេលដែលឪពុករបស់ខ្ញុំបានប្រាប់ខ្ញុំថាខ្ញុំនឹងក្លាយជាអ្នកអាហ្សាននៅក្នុង Masjid Al-Haram សូមជម្រាបជូនផងដែលថាឈ្មោះអាលីអាហ្មាត់អាលីមូឡាបានចូលអាហ្សានជាផ្លូវការនៅក្នុងឆ្នាំ 1975 រហូតមកដល់បច្ចុប្បន្ននេះហើយអាហ្សានដំបូងដែលលោកអាហ្សាននោះគឺនៅពេលវេលាសូឡាតស៊ូបូបច្ចុប្បន្ននេះ Sheikh Ali Ahmad Ali Mullah លោកមានអាយុ 78 ឆ្នាំហើយម៉ាកាសឡែនផ្ដល់ជូននៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍរបស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% ទិញដីចំការខ្នោក្រុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់ 3 ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាសឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលកូអានឯកទេសអប់រំប្រកបទៅដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ